នេះគឺជាសន្និសីទសារព័ត៌មានលេខកូដមរណៈ Date Code បានបើកជាផ្លូវការនៅមហាព្រឹត្តិការណ៍ប្រដាល់គុនខ្មែរដ៏ធំប្រចាំឆ្នាំបាទតែមួយគត់លេខកូដមរណៈតំណាងគណៈកម្មការរៀបចំការប្រកួតម្ចាស់ឧបត្ថម្ភកម្មវិធីគឺភេសជ្ជៈបើកម្លាំងវើកក៏ដូចជាស្ថានីយ៍ទូរទស្សន៍ថោនព្រមទាំងថ្នាក់ដឹកនាំកីឡាករប្រដាល់ល្បីៗជាច្រើនរូបគឺបានជួបជុំដើម្បីប្រកាសបើកនៅកម្មវិធីជាផ្លូវការនៃមហាព្រឹត្តិការណ៍ដ៏អស្ចារ្យមួយនេះ។ ការជួបជុំកីឡាករឆ្នើមប្រចាំប្រទេសគឺមានវត្តមានកីឡាកររបស់ជើងសុទ្ធតែជាកីឡាករកំពូលបាទមានធឿនធីរ៉ាអេអាមរិនពូថងចម្រើនគុណខ្មែរទូចឌីវីតរិនឌីវីតឃីមបូរ៉ាក៏ដូចជារីគីសេងថងនិងដឹមសរុំរីឯការប្រកួតដណ្ដើមនៅខ្សែក្រវ៉ាត់ Kickboxing វិញមានវត្តមានម្ចាស់ពានរង្វាន់របស់ជើងទាំង8សប្តាហ៍គឺគឿមសវណ្ណឃីមបាទពីខាងក្លឹបបដាល់ Super Fight Kickboxing រីឯគង់ហៅពីខាងក្លឹបមហិទ្ធិរិទ្ធមេសធ្ងប់ Kickboxing លីសុខាពីខាងក្លឹប Mr. Lee Kickboxing រីគីណងសាវពីខាងក្លឹប Clarkson Kickboxing លៀបរដ្ឋាមកពីខាងក្លឹបរស្មីភូមិគៀបខេត្តបន្ទាយមានជ័យបាទពេជ្រសុភ័ក្រពីខាងក្លឹបពេជ្រសុផាន់ Kickboxing លូញវ៉ាន់ឌីពីខាងក្លឹបវិបុលដរិត Kickboxing រីឯបឺតថ្មដាវិញពីខាងក្លឹបសេនប៊ុនថេនប៉ែនកាក់ Kickboxing កីឡាករទាំង8រូបនេះគឺបានត្រៀមខ្លួនរួចជាស្រេចតែម្ដងដើម្បីប្រកួតដណ្ដើមនៅខ្សែក្រវ៉ាន់បាទនៅក្នុងកម្មវិធី Work សេនាគុនខ្មែរជាន់8ទិសអមជាមួយនឹងទឹកប្រាក់រហូតដល់10000ដុល្លារពីភេសជ្ជៈពៅកម្លាំងវើកបាទកីឡាករក៏បានបដិញ្ញានៅក្នុងការប្រកួតទាំងលេខកូដមរណៈក៏ដូចជាកម្មវិធី Work សេនាគុនខ្មែរជាន់8ទិសបាទនឹងធ្វើឲ្យជក់ចិត្តក៏ដូចជារំភើបជាពិសេសបាទគឺបដិញ្ញាប្រឹងប្រែងអស់ពីសមត្ថភាពបាទដើម្បីទាមទារចំណាប់អារម្មណ៍និងអ្នកគាំទ្ររបស់ជាងទាំងក្នុងនិងក្រៅប្រទេសការគាំទ្រយ៉ាងពេញទំហឹងពីសហព័ន្ធកីឡាបដាល់គុនខ្មែរក៏ដូចជាសហព័ន្ធ Kickboxing ក៏ដូចជាដៃគូម្ចាស់ឧបត្ថម្ភកម្មវិធីបានបញ្ជាក់យ៉ាងមុតមមនៅក្នុងការលើកស្ទួយវិស័យគុនខ្មែរនិង Kickboxing ឲ្យកាន់តែមានឈ្មោះបោះសម្លេងនិងទទួលបានការគាំទ្រកាន់តែខ្លាំងទៀតទាំងឆាកជាតិនិងឆាកអន្តរជាតិមហាព្រឹត្តិការណ៍នេះគឺនាំមកនូវការប្រកួតដ៏អស្ចារ្យបាទដែលមានមិត្តភាពគូប្រកួតរបស់ជើងគឺ8គូនៅក្នុងយប់នេះដោយផ្ទាល់បាទបងប្អូនអ្នកគាំទ្រអាចចូលរួមទស្សនាបានដោយសេរីតែម្ដងនៅក្នុងស្ទូឌីយោរបស់ស្ថានីយ៍ទូរទស្សន៍ថោននៅយប់នេះគឺយប់ថ្ងៃទី8ខែ8ឆ្នាំ2026នៅស្ថានីយ៍ទូរទស្សន៍ថោន Full HD TV ចូលរួមបានទស្សនាដោយសេរីនៅកម្មវិធីសង្វៀនយន្ត8ទិសទៀតគឺផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍រីឯពុកម៉ែបងប្អូនដែលទស្សនាតាម page គឺមានតែមួយគត់គឺ page របស់ភេសជ្ជៈពៅកម្លាំងវើកកុំភ្លេចមកមុនទស្សនាបានមុនរីឯមកក្រោយប្រហែលជាពិបាកនឹងរកកៅអីអង្គុយបន្តិចសូមអរគុណ។